DAP Plus News សូមស្វាគមន៍វិបត្តិនៅមីយ៉ាន់ម៉ាចាត់ទុកជាការធ្វើតេស្តសមត្ថភាពរដ្ឋបាលលោកជូវិដិនជំវិញឥទ្ធិពលរបស់ចិននៅក្នុងតំបន់អាស៊ីរដ្ឋាភិបាលសហរដ្ឋអាមេរិកបានដឹងថាខ្លួនបានកំណត់ការកាន់កាប់យោធារបស់មីយ៉ាន់ម៉ាបង្កើតជារដ្ឋប្រហារដែលជាការវាយតម្លៃមួយបង្កឲ្យមានការរឹតបន្តឹងជាក់លាក់ដល់ជំនួយបរទេសក៏ដូចជាការពិនិត្យឡើងវិញឲ្យកាន់តែទូលំទូលាយនៃកម្មវិធីជំនួយដល់ប្រទេសអាស៊ីអាគ្នេយ៍មួយនេះហើយវិបត្តិនៅមីយ៉ាន់ម៉ាក៏អាចចាត់ទុកជាការធ្វើតេស្តសមត្ថភាពរដ្ឋបាលថ្មីរបស់អាមេរិកនៅក្នុងការប្រឆាំងនឹងឥទ្ធិពលចិននៅក្នុងតំបន់អាស៊ីផងដែរមន្ត្រីជាន់ខ្ពស់ក្រសួងការបរទេសបានដឹងថាបន្ទាប់ពីការពិនិត្យឡើងវិញយ៉ាងយកចិត្តទុកដាក់ទៅលើអង្គហេតុនិងកលៈទេសៈយើងបានវាយតម្លៃថាលោកស្រីអង្សានស៊ូជីមេដឹកនាំគណៈបកកាន់អំណាចភូមានិងលោកវីមីនដែលជាប្រមុខរដ្ឋាភិបាលជាប់ឆ្នោតត្រូវបានទម្លាក់នៅក្នុងរដ្ឋប្រហារយោធាមួយកាលពីថ្ងៃទី1ខែកុម្ភៈការកំណត់ការធ្វើរដ្ឋប្រហារនឹងដាក់កម្រិតលើជំនួយបរទេសរបស់អាមេរិកសម្រាប់រដ្ឋាភិបាលមីយ៉ាន់ម៉ាក្រសួងបានដឹងផងដែរថាសហរដ្ឋអាមេរិកបានផ្តល់ជំនួយទ្វេភាគី735លានដុល្លារដល់មីយ៉ាន់ម៉ានៅក្នុងឆ្នាំ2020ដែលក្នុងនោះមានតែមួយចំណែកតូចប៉ុណ្ណោះដែលបានទៅដល់ដៃរដ្ឋាភិបាលសហរដ្ឋអាមេរិកក៏នឹងធ្វើការពិនិត្យឡើងវិញនូវរាល់កម្មវិធីជំនួយរបស់ខ្លួនសម្រាប់ប្រទេសមីយ៉ាន់ម៉ាប៉ុន្តែកម្មវិធីដែលផ្ដល់ផលប្រយោជន៍ដល់ប្រជាជនដោយផ្ទាល់រួមទាំងជំនួយមនុស្សធម៌ដល់ជនជាតិមូស្លីមរ៉ូហីងយ៉ានិងប្រជាជនដទៃទៀតដែលកំពុងត្រូវការនឹងបន្តដដែលប្រធានាធិបតីអាមេរិកលោកជូបៃដិនបានលើកឡើងអំពីលទ្ធភាពនៃការដាក់ទណ្ឌកម្មឡើងវិញលើប្រទេសមីយ៉ាន់ម៉ាបន្ទាប់ពីយោធារបស់ខ្លួនបានដណ្ដើមអំណាចកាលពីថ្ងៃច័ន្ទនិងបានឃុំខ្លួនលោកស្រីស៊ូជីនិងមេដឹកនាំរដ្ឋាភិបាលដទៃទៀតដោយងាកទៅរកលទ្ធិប្រជាធិបតេយ្យរបស់ប្រទេសនេះតិចជាងមួយទសវត្សរ៍បន្ទាប់ពីការផ្លាស់ប្ដូរទៅជាការគ្រប់គ្រងស៊ីវិលស្ថានភាពនៅប្រទេសមីយ៉ាន់ម៉ាកំពុងលេចជាការសាកល្បងការទូតដ៏សំខាន់លើកដំបូងសម្រាប់លោកជូបៃដិនដែលកំពុងព្យាយាមស្ដារជំហរជាប្រពៃណីរបស់ទីក្រុងវ៉ាស៊ីនតោនធ្វើជានិមិត្តរូបនៃសិទ្ធិមនុស្សនិងប្រជាធិបតេយ្យ